Hello everyone and ជម្រាបសួរបងប្អូនទាំងអស់គ្នាបានមកជួបអដ្មីនសាជាថ្មីម្ដងទៀតហើយជាមួយនឹងការអាប់ដេតវីដេអូថ្មីនៅក្នុងវីដេអូនេះអដ្មីននឹងអាប់ដេតព័ត៌មានកម្មវិធីមួយចំនួនរបស់វ៉ាងជីបូនិងសាវច័ន្ទហើយនៅក្នុងវីដេអូនេះអដ្មីននឹងឲ្យបងប្អូនទាំងអស់គ្នាទស្សន៍ទាយនិងធ្វើការវិភាគទៅលើព័ត៌មានយីច័ន្ទនេះផងដែរអូខេអញ្ចឹងកុំឲ្យរងចាំយូរយើងទៅមើលការអាប់ដេតថ្មីទាំងអស់គ្នា Let's go សម្រាប់ការអាប់ដេតដំបូងនេះអដ្មីននឹងនិយាយអំពីព័ត៌មានរបស់សាវច័ន្ទដូចអ្នកទាំងអស់គ្នាបានដឹងរួចមកហើយថាកំឡុងពេលនេះសាវច័ន្ទបានថតបញ្ចប់នៅក្នុងរឿងសាន់សាញ់វិតមីហើយហើយកំឡុងពេលនេះក៏មានការជជែកវែកញែកអំពីគម្រោងរឿងថ្មីរបស់សាវច័ន្ទផងដែរតែការពិភាក្សាថ្ងៃនេះគឺខុសពីការពិភាក្សាលើកមុនទាំងអស់គ្នាហើយក្នុងនោះមានព័ត៌មានថាគម្រោងរឿងថ្មីរបស់សាវច័ន្ទគឺតាក់ទងនឹងក្បាច់គុណប៉ុន្តែយ៉ាងណាមិញយើងមិនទាន់ដឹងនៅឡើយទេថាតើសាវច័ន្ទនឹងជ្រើសរើសគម្រោងរឿងថ្មីនៅពេលណាឲ្យពិតប្រាកដខេអញ្ចឹងឥឡូវយើងទៅមើលការបន្តបន្ទាប់តែមាននឹងអាប់ដេតអំពីព័ត៌មានរបស់យីច័ន្ទទី1បញ្ជីនៃពិន្ទុដល់ទលំទលាយនៃតារាជាមួយនឹងទំនិញនិងកិច្ចសហប្រតិបត្តិការពាណិជ្ជកម្មនៅក្នុងនោះសាវច័ន្ទជាប់លំដាប់ថ្នាក់ទី1និងវ៉ាងជីបូជាប់លំដាប់ថ្នាក់ទី2អញ្ចឹងនៅក្នុងបញ្ជីនេះសាវច័ន្ទនិងវ៉ាងជីបូពិតជាស័ក្តិសមជាប់លំដាប់ Top 1និង Top 2ខ្លាំងមែនទែនទាំងអស់គ្នាដែលដូចអ្នកទាំងអស់គ្នាបានដឹងហើយថាសាវច័ន្ទនិងវ៉ាងជីបូគឺមានការផ្សព្វផ្សាយ Brand កាន់នៅក្នុងដៃជាច្រើនដែលនៅមួយរយៈចុងក្រោយនេះសាវច័ន្ទជា BA នៃ Brand ចំនួន35ហើយសម្រាប់ Wang Jibo កាន់ Brand ចំនួន29អញ្ចឹងចំនួននេះគឺមិនទាន់រាប់បញ្ចូលនៅ Brand ថ្មីថ្មីដែល Wang Jibo និងសាវច័ន្ទទើបតែកាន់នៅឡើយទេទាំងអស់គ្នាតែដោយថ្មីថ្មីនេះសាវច័ន្ទក៏មានព័ត៌មានថានឹងក្លាយជា Brand Ambassador នៃ Brand នំ Oreo ផងដែរហើយអ្វីដែលសំខាន់ទៀតនោះ Wang Jibo និងសាវច័ន្ទមិនត្រឹមតែជា Brand Ambassador ទេពួកគាត់ក៏ជា CEO នៃក្រុមហ៊ុនមុខចំនួនមួយចំនួនផងដែរហើយអ្វីដែលកាន់តែពិសេសសម្រាប់ជីច័ន្ទនិងដៅទាំងអស់គ្នាទៀតនោះអ្នកលេងអ៊ីនធឺណិតមួយចំនួនបានដាក់ឈ្មោះ Five Big Phenomenon Level ឆ្នាំ2019រហូតដល់ឆ្នាំ2023អ្វីដែលកាន់តែពិសេសនៅក្នុងចំណោម5នោះគឺមានរឿងដែលអានថាមផងដែរដូច្នេះសូមបញ្ជាក់ឲ្យឃើញថារឿងដែលអានថាមដែលសម្ដែងដោយ Wang Jibo និងសាវច័ន្ទគឺនៅតែមានប្រជាប្រិយភាពនិងមានការគ្រប់គ្រងខ្លាំងនិងការឡើងរហូតមកដល់ពេលបច្ចុប្បន្ននេះខេអញ្ចឹងលោកអ្នកទាំងអស់គ្នាបានដឹងហើយថារឿងដែលអានថាមគឺនៅតែមានប្រជាប្រិយភាពខ្លាំងមែនទែនសូម្បីតែអេដមីនរាល់ថ្ងៃក៏នៅតែមើលរឿងដែលអានថាមនេះដែរទាំងអស់គ្នាហើយអ្វីដែលសំខាន់ទៀតនោះវ៉ាងជីបូនិងសាវច័ន្ទក៏នៅតែជាគូដែលមានឥទ្ធិពលខ្លាំងបំផុតនាពេលបច្ចុប្បន្ននេះស្ដែងដោយទិន្នន័យដែលមានបានអាប់ដេតជូនអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះនិងវីដេអូពីមុនដែលមានបានអាប់ដេតកន្លងមកគឺយីច័ន្ទនៅតែមានសន្ទុះខ្លាំងមិនមានការថយចុះទេទាំងអស់គ្នាអញ្ចឹងឥឡូវយើងទៅមើលការបន្តបន្ទាប់ដែលដល់ចំណុចរសើបនិងការទស្សន៍ទាយរបស់ដៅទាំងអស់គ្នាហើយហើយដោយអ្នកទាំងអស់គ្នាបានដឹងការពីវីដេអូមុនដែលមានបានអាប់ដេតអំពីកម្មវិធី Voipo ណាញ់ដែលនឹងប្រពៃធ្វើនៅខែមីនាខាងមុខនេះហើយអ្វីដែលកាន់តែពិសេសទៀតនោះនៅក្នុងថ្ងៃនេះមានការអាប់ដេតនៅរូប poster Voipo ណាញ់និងបញ្ជីឈ្មោះតារាកិត្តិយសដែលនឹងចូលរួមនៅក្នុងកម្មវិធីនោះផងដែរដែលយើងទៅលើបញ្ជីដែលបានអាប់ដេតនោះគឺមានឈ្មោះសាវច័ន្ទប៉ុន្តែមិនបានឃើញឈ្មោះវ៉ាងជីបូនោះទេអញ្ចឹងអ្វីដែលមានចង់ឲ្យអ្នកទាំងអស់គ្នាទស្សន៍ទាយនឹងវិភាគនោះតែអ្នកទាំងអស់គ្នាគិតថាវ៉ាងជីបូនិងសាវច័ន្ទនឹងចូលរួមនៅក្នុងកម្មវិធី Voipo ណាញ់នេះដែរឬទេខេអញ្ចឹងបងប្អូនអរគុណគុំភ្លេចខមមិននៅគំនិតយោបល់របស់បងប្អូននៅក្រោមវីដេអូនេះទាំងអស់គ្នាអូខេអញ្ចឹងសម្រាប់ការតែវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូអត់មានពីដើមរហូតដល់ចប់សង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងរងចាំមើលវីដេអូអាប់ដេតថ្មីហើយជួយអត់មាននៅវីដេអូក្រោយ Thank you everyone for your watching this video hope you can enjoy this new update today and see me next video bye bye everyone ជម្រាបលាបងប្អូនទាំងអស់គ្នា